ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងអានេះគឺអាខមមិនចង់បង្ហាញពីនីលការដែលមានក្នុងស្តុកប្រភេទ brand ប៉ុណ្ណាគេទីដូចជា brand អាឡម៉ង់ហើយម៉ាស៊ីនគឺម៉ាស៊ីនជប៉ុនហើយយ៉ា design ទៅ German watch brand ហើយយើងបង្ហាញប្រភេទមុខនៀកមុនអានេះគឺមៀកនៀកប្រាក់មុខប្រាក់ហើយវាមានដាំត្បូងស្អាតមែនទែនមួយនេះវិញគឺ rose goldនេះដែរគាត់ណាវាអានេះមានដបងដែរជាប់គឺជាប់គុណភាពខ្សែវាហ្នឹងហើយមកក្របនេះប្រាក់ដែរប៉ុន្តែវាអត់មានដាំដបងណាមិនទេប្រភេទពួកនេះលកាទាំងអស់នេះគឺសុទ្ធតែគេហៅថាអូតូម៉ាទិកហ្នឹងហើយហើយមានការធានា2ឆ្នាំក៏ដូចជាមានថែមនៅប្រអប់ដ៏ស្អាតមានឡានមានអីបានធានាមានចំណាត់ជូតមាន manual បុកអីចឹងណាហើយមកក្របនេះវិញគឺលក្ខណៈខ្មៅមួយសនេះគឺមួយគ្នាទេគ្រាន់ពណ៌ខ្សែខុសគ្នាមកវាលក្ខណៈមើលធ្លុះអាដែលគេហៅថា K9 crystal ហ្នឹងហើយនេះនៀកមើលធ្លុះមានប្រាក់ហើយមួយនៀកខ្មៅហើយមួយទៀតគឺមាសខ្សែខ្មៅដែរតួថ្លាដូចគ្នាតែរូបនៀកមាសមកក្របនេះអត់សូវមានគ្រឿងអីញ៉ៃញ៉ៃទេវាប្រហោងហើយអ្នកក្លុកនេះក្លុកម៉ងម៉ងលោកអូខេអញ្ចឹងបងបងដែលគាត់ចាប់អារម្មណ៍អីអាចឆាតឬក៏ចូល check Telegram channel បន្ថែមទៅគឺមានច្រើនមុនមែនតើដើម្បីដឹងព័ត៌មានបន្ថែមសម្រាប់ភ្ជុំនេះគឺយើងនឹងមានតម្លៃល្អតាមអារម្មណ៍អ្នកលក់ពេលណាអារម្មណ៍ល្អចោះចាស់តាមនឹងឬក៏បងប្អូនអាចយេច្រើនមានច្រើនសេរីមែនតើតែខ្លះទៅនេះសេរីស្ប៉ៃដឺមែនអីយ៉ាណាស្អាតស្អាតណាហ្វមែនឃើញនេះការបើកមកគឺចាប់អារម្មណ៍សឹងថាយកពាក់ទាំងអស់ហើយតើតែយើងជាអ្នកលក់យើងមិនអាចពាក់ទាំងអស់ទេយើងត្រូវតែសម្រេចយកតែមួយពាក់នេះគឺប្រអប់មានឡានចាក់តាំងឡាំបូនេះឡាំបូថយនេះហើយយ៉ាប្រអប់វាគឺចេញមកព្រីមៀមមែនតើហ្នឹងហើយបងប្អូនអាចដាក់តាំងឬក៏ដាក់នីការក្នុងហ្នឹងទៅពេលយកពាក់គឺវាមើលទៅមានសុខភាពមែនតើអញ្ចឹងបងប្អូនអាចឆាតមកឬក៏ check ក្នុង Telegram ដូចនិយាយមុនហ្នឹងអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមក៏ដូចជាតម្លៃគឺអាចឆាតមកតលទៅហើយអាចចរចាតាមជាក់ស្ដែងព្រោះតម្លៃខាងយើងគឺយើងលក់គេហៅថាតម្លៃសមរម្យមួយដែលវាតាមគុណភាពក៏ដូចជាសុខភាពនៃនីការហើយបងប្អូនក៏អាចចង់បានអាចង់បានអីអាច check មើលបន្ថែមវីដេអូទំផុសមុនហ្នឹងទៅក្នុង affirmation ហ្នឹងអានេះត្រូវផុសក្នុង affirmation void តែចូល void over ក្នុង affirmation account ហ្នឹងក៏ផុសហ្មងទៅហ្នឹងហើយអញ្ចឹងមានថែមជាទឹកអប់ហើយបងប្អូនចង់ទិញកាអាវទិញអីបន្ថែមនៅក្នុង page ហ្នឹង AG វីដេអូមុនមួយហ្នឹងគឺយើងអាចលៃលោកចរចាតាមជាក់ស្ដែងបានអាវវាឃ្លៀហាត់ប្រាំងក៏មានអាវយឺតក៏មានអាលក្ខណៈ polo brand laco adida អាយុដែរនឹងអាច check វីដេអូអាហ្វមែនផុសមុននឹងទៅនេះគឺអានឹងមានបង្ហាញហើយ Bikanji គាត់ sponsor ឲ្យហើយក៏អាចគាត់គុណភាពមែនយើងចូលទៅ check នៅនេះចូលទៅ check ទៅទីទៀតអាចនឹងដាក់ឲ្យមាន low ឲ្យមានមើលជាក់ស្ដែងមកមកបាទហើយក៏មាន promotion ដែរហើយនឹងអាច chat ទៅគាត់ផ្ទាល់ទៅអញ្ចឹងភ្ជុំគឺបងប្អូនទិញជាកញ្ចប់ទៅគឺចរចាតាមនឹងតម្លៃនីការអាវទឹកអប់ដាក់ចូលនេះជា package ទៅគឺដាក់តម្លៃពិសេសជូនប្រហែលអត់ចរចាច្រើនអត់និយាយញ៉ៃច្រើនហើយនីលកាក៏មាន mode សម្រាប់បងបងនារីដែរអញ្ចឹងទិញជូនដៃគូយើងផុសទិញជូនបងបងស្រីឬក៏បងស្រីជូនបងប្រុសប្រុសក៏បានដែរនិយាយទៅអូយវាសង្ឃថាគ្រប់មុខមកកັບសេរីមកនេះអត់ដឹងនិយាយតាមម៉េចនេះ